ូខេថ្ងៃនេះខ្ញុំបាទសូមជម្រាបសួរបងប្អូនទាំងអស់ដែលតាមដានរកការអាប់ឡូតវីដេអូអំពី channel ខ្ញុំបាទឈ្មោះ TV Media Recorder ថ្ងៃនេះខ្ញុំបង្ហាញពីការស្នើសុំ action ដំបូងមកអស់បាទការស្នើសុំ action ដើម្បីឲ្យវា approve គេ approve បាទបងប្អូនណាហ្នឹងហើយចាំបងប្អូនទាំងអស់ចូលក្នុង channel ណាចូលក្នុង channel អូខេក្រោយអំពីយើង verify channel រួចណាវាឲ្យយើងចូលនៅក្នុង advance ណា advance ដើម្បីរើសទីតាំងប្រទេសក្រៅពីប្រទេសខ្មែរដើម្បីឲ្យមានការ enable ក្រោយពីមានការ enable ហើយបងប្អូនចុចរើសប្រទេសណាក៏បានក្រៅពីប្រទេសខ្មែរតាមលើការ save ខាងក្រោមនេះណាក៏ធ្វើការ save ណាក្រោយពី save រួចបងប្អូនចូលទៅនៅក្នុង update default ណាអូខេកន្លែងនេះសំខាន់ជាងគេនេះ category ហើយនឹង public បងប្អូននៅ public មកខ្ញុំយក private ហើយយក category យកអីមានន័យថា channel របស់យើងវីដេអូរបស់យើងដែល original របស់យើងហ្នឹងយើងធ្វើវាអីបើយើងធ្វើពី funny ដាក់ឲ្យនេះ line នេះ funny company ឬក៏ funny ទៅណាបើយើងធ្វើអំពី music ដាក់ music បើយើងធ្វើ game ឬ game ឡើយ channel យើងធ្វើអំពី game ធ្វើការ save រួចធ្វើការ save ធ្វើការចូលក្នុង structure ណា structure and setter and fixture តោះមកយកចុច enable អូខេខាងលើនេះចុច click click វាមកនិចវាមកតោះមកយើងចុចក្រោយនេះ start ណា start ចុច next បាទចុចចូលពាក្យ gmail របស់យើងដែលបង្កើត YouTube អូខេមកដល់ឡើយនេះយើងចុច continue ថ្ងៃនេះចង់បញ្ជាក់ថាបងប្អូនពេលដែលមិនទាន់បានធ្លាប់ចូលគឺវាឲ្យចុច yes ហើយ scroll មកក្រោមចុចពី Chris តទៅមកចុចពី next ណាចុចពី next ណាចុចពី next នេះដូចជាបងប្អូនណាដូចជាដូចមួយនេះសម្រាប់ថ្ងៃមកបងប្អូនណាហ្នឹងហើយថ្ងៃមកបងប្អូននេះដល់មួយនេះអាមួយហ្នឹងមានន័យថាខ្ញុំចូលធ្លាប់ចូលហើយមួយសារអញ្ចឹងទៅវាមកអញ្ចឹងហើយវាអត់មានជាងគេឲ្យបងប្អូនណាហ្នឹងហើយអញ្ចឹងបងប្អូនទៅពី enable នេះដបងដបងដែរវាចេញជាបងប្អូនណាមើលរូបរាងបែបនេះជានេះដូចគ្នាហ្នឹងហើយទៅពីអេវាចេញមកជាបងប្អូនណាដបងដបងដែរវាចេញបែបនេះតោះមកចុចពី yes រើសប្រទេសខ្មែរថ្ងៃនេះគឺ Cambodia ដែលខាតតាមមកបងប្អូនជុំក្រុមជួយវា yes create ណាកន្លែងហ្នឹងគឺសំខាន់បងប្អូនណាតបមកដល់កន្លែងនេះវានឹងលោតចូលបែបនេះបងប្អូនណាវានឹងលោតចូលបែបនេះប៉ាវានឹងលោតចូលបែបនេះឲ្យកន្លែងនេះបាញ់ខ្វល់ទេដាក់ invalid ក្នុងធម្មតាទៅកន្លែងនេះត្រូវតែដាក់ឈ្មោះពិតរបស់យើងបងប្អូនណាឈ្មោះពិតរបស់យើងឈ្មោះនៅក្នុងអត្តសញ្ញាណប័ណ្ណរបស់យើងបងប្អូនណាអូខេហ្នឹងហើយគឺដាក់តាមនេះមកដាក់តាមខ្ញុំមកកន្លែងនេះគឺ name and address name and address នេះគឺយើងដាក់ឈ្មោះអត្តសញ្ញាណប័ណ្ណរបស់យើងហើយដាក់អក្សរតូចអក្សរធំមកបន្ទាប់មក address ឡានទី1 address ឡានទី1នេះគឺយើងដាក់ឈ្មោះភូមិរបស់យើងឬក៏ឈ្មោះគេថាផ្លូវរបស់យើងបន្ទាប់មកលេខទូរស័ព្ទនេះគឺមានតែការតំណាក់តំណងអំពីក្រុមហ៊ុន Google Action មកយ៉ាក្រុមហ៊ុន Google Action គេដាក់លេខដែលពិតប្រាកដណាដែលខ្ញុំប្រើដើម្បីឲ្យគេដំណឹងទៅមក
តោះមកខាងក្រោមនេះគឺយើងដាក់តាមអត្តសញ្ញាណប័ណ្ណរបស់យើងឧទាហរណ៍តាឡានទី2នេះក្រាំងយៅខមយូលមានថាស្រុកក្រាំងយៅភូមិក្រាំងយៅដល់ពេលនេះស្អាង district មានថាស្រុកស្អាងឡំខេត្តកណ្ដាល city ដាក់ខេត្តកណ្ដាលតោះមក personal code personal code នេះយើងដាក់1 2 3ខាងក្រោមនេះបងប្អូនចង់ដាក់អីក៏បានសំខាន់គឺមានមុខ1 2 3ខាងក្រោមនេះចង់ដាក់អីក៏បានឧទាហរណ៍តែលុបចោលនេះវា error តោះដាក់55ក៏ដែរគេចឹងដាក់06 06នេះពេលលេខខាងក្រោមនេះលេខខាងក្រោមនេះបងប្អូនចង់ដាក់អីក៏បានបងប្អូនណាអញ្ចឹងយើងដាក់ដូចខាងលើមកតោះមកយើងធ្វើការ submit ណាការ submit អូខេការ submit ទៅណាស់ go អូនេះមកវា hotspot យើងអត់ណាណា check ក៏ internet របស់តោះមកចុច go okay we are working on setting your app មានថាវានឹងធ្វើការឲ្យយើង this usually take less than a day មានថាវានឹងធ្វើការទៅបន្តពីមួយថ្ងៃ but is some care is I can take is big along ណាវានឹងយូរបន្តិចហ្នឹងហើយរងចាំវាទៅប្រហែលជាមួយថ្ងៃពី8 8 3ថ្ងៃវានឹងអាចធ្វើការ approve ឬមិន approve វានឹងធ្វើការសារសុខធ្វើការផ្ញើ message មក email យើងមួយមកណាយើង refresh នេះមួយមកណា refresh email របស់យើងណាយើងចូល inbox ចូល inbox បងប្អូនសំដៅថ្ងៃនេះនេះអីហ៎ ID អីយើងត្រូវត្រូវដល់ site inside app យើងទៅណាវានឹងមិនបានឬក៏មិនបានវានឹងធ្វើការផ្ញើមក email យើងមួយបាទអញ្ចឹងយើងមានតែប៉ុណ្ណឹងតែអូរណាសូមអរគុណសូមគោរពជូនវិលី